បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូថ្មីមួយដែលខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការរកលុយដែល free ហើយយើងអាចធ្វើការដកលុយចូលទៅកាន់គណនី PayPal តែម្ដងណាអញ្ចឹងសម្រាប់ app មួយនេះគឺជា app មួយដែលនិយាយទៅគឺវាប្រហែលទៅលើ Facebook បាទគ្រាន់តែបងប្អូនទាំងអស់គ្នាចុច like បាទក៏ឲ្យយើងឲ្យទៅលើសញ្ញានេះបាទសញ្ញាផ្កាយណាគឺយើងនឹងទទួលបាននៅពិន្ទុនេះហើយហើយពិន្ទុនេះគឺយើងអាចដូរទៅជាលុយបានហើយនៅពេលដែលយើងដូរទៅជាលុយហើយគឺយើងអាចធ្វើការដកលុយចូលទៅកាន់គណនី PayPal ហើយបាទតាំងពីទៅ app មួយនេះគឺចេញយូរណាស់មកហើយដែរប៉ុន្តែគ្រាន់ថាកាលពីមុនហ្នឹងគឺវាមិនទាន់អាប់ដេតរួចរាល់ហ្នឹងណានៅពេលដែលយើងធ្វើការចុចឈ្មោះឬក៏នៅពេលដែលយើងចុច like ហ្នឹងគឺយើងមិនទទួលបាននៅពិន្ទុទេប៉ុន្តែកំឡុងពេលនេះគឺវាអាប់ដេតរួចរាល់ហើយហើយសម្រាប់ app មួយនេះដែរគឺនៅក្នុងក្រុមហ៊ុនជាមួយនឹង app មួយដែលមានឈ្មោះថា Givvy អញ្ចឹងសម្រាប់បងប្អូនដែលធ្លាប់តាមដានទស្សនាវីដេអូរបស់ខ្ញុំពីមុនមកបើសិនជាបងប្អូនធ្លាប់ឃើញការ review របស់ខ្ញុំណាពាក់ព័ន្ធទៅលើ app ដែលនៅក្នុងក្រុមហ៊ុន Givvy បងប្អូនបច្ចុប្បន្នដឹងហើយមកគឺជា app មួយដែលយើងធ្វើការដកលុយបានយ៉ាងពិតប្រាកដតែម្ដងហើយសម្រាប់ការដកលុយគឺបងប្អូនអាចដកចូលទៅកាន់ PayPal ដកចូលទៅកាន់ Binance ដកចូលទៅកាន់ Coinbase ឬក៏ដកចូលទៅកាន់Amazon ជាដើមហ្នឹងហើយបងប្អូនគ្នាឥឡូវខ្ញុំនឹងធ្វើការបង្ហាញតិចបងប្អូនមើលពិន្ទុរបស់ខ្ញុំនេះអញ្ចឹងការឲ្យផ្កាយមួយគឺយើងទទួលបាន35ពិន្ទុណាចាំមើលរបស់ខ្ញុំគឺមាន 21,290 អញ្ចឹងនៅពេលដែលយើងឲ្យផ្កាយណាយើងឲ្យផ្កាយមកអូខេឃើញនេះយើងទទួលបាន35ពិន្ទុគឺវានឹងលោតឡើងមកត្រង់ចំណុចនេះវាមានភាពងាយស្រួលយើងគ្រាន់តែធ្វើការផុសរូបឬក៏យើងគ្រាន់តែចុច like រូបតែប៉ុណ្ណោះហ្នឹងហើយតើឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយដកចូលទៅកាន់គណនីដែលខ្ញុំបានបញ្ជាក់ទៅកាន់បងប្អូនទាំងអស់គ្នាអំបញ្មិញនេះតើឥឡូវសម្រាប់បងប្អូនដែលចង់ចុចឈ្មោះអាចតាមដានជាមួយខ្ញុំទាំងអស់គ្នាតែម្ដងបាទតើឥឡូវបងប្អូនទាំងអស់គ្នាមុននឹងបងប្អូនធ្វើការចុចឈ្មោះជាមួយនឹង app មួយនេះសម្រាប់បងប្អូនដែលថ្មីថ្មីឬក៏បងប្អូនដែលចូលចិត្តបាទតាមដានពាក់ព័ន្ធទៅលើការរកលុយតាម online ដែលយើងអាចធ្វើការដកចូលទៅកាន់គណនីផ្សេងៗបងប្អូនទាំងអស់គ្នាអាចជួយចុចទៅលើប៊ូតុង subscribe ទៅលើ channel របស់ខ្ញុំម្នាក់មួយផងបន្តមកចុចទៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីដែលខ្ញុំធ្វើការផុសទៅបងប្អូននឹងទទួលបានមុនគេនឹងខ្ញុំសូមបញ្ជាក់បន្តិចគឺសម្រាប់បងប្អូនដែលចូលចិត្តបាទទៅលើផ្នែកក្នុងការរកលុយតាមអនឡាញចាំបងប្អូនអរគុណធ្វើការ Subscribe ណាបើសិនជាបងប្អូនអរគុណមិនចូលចិត្តទេបងប្អូនអាចកុំ Subscribe ក៏បានដែរណាមិនជាបញ្ហាទេឥឡូវកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលចង់ធ្វើការចុចឈ្មោះបងប្អូនក៏លេខមកមើលត្រង់ចំណុចនេះបាទឲ្យមានសញ្ញាព្រួយមួយបាញ់ចុចក្រោមបងប្អូនចុចលេខហ្នឹងបន្ទាប់មកបងប្អូនអរគុណនឹងឃើញលីងមួយនៅខាងក្រោមនៃវីដេអូនេះគឺជាលីងសម្រាប់បងប្អូនធ្វើការចុចឈ្មោះហើយហើយមួយទៀតបងប្អូនអរគុណសម្រាប់បងប្អូនដែលចង់ដឹងពីរបៀបនៃការបង្កើតគណនី PayPal ដែលអាប់ដេតថ្មីណាបងប្អូនទាំងអស់គ្នាគ្រាន់តែចុចទៅលើពីថា red more ណាយើងចុចទៅលើ red more នេះមកបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញហើយបាទនេះគឺជាការបង្កើតគណនី PayPal ដែលទើបតែអាប់ដេតថ្មីថ្មីដែលខ្ញុំទើបតែធ្វើការផុសទៅហ្នឹងហើយតោះឥឡូវកុំឲ្យខាតពេលយូរអ្វីដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើគឺបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើ link មួយនៅខាងលើនេះដើម្បីធ្វើការចុចឈ្មោះអញ្ចឹងបងប្អូនទាំងអស់គ្នាចុចទៅលើ link មួយហ្នឹងមកហ្នឹងហើយនៅពេលដែលបងប្អូនទាំងអស់គ្នាចុចទៅលើ link របស់ខ្ញុំដែលមាននៅខាងក្រោមនៃវីដេអូហើយគឺគេបានបញ្ជាក់ដែរណានៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការដំឡើងនៅ app មួយនេះគឺបងប្អូនទាំងអស់គ្នានឹងទទួលបានចំនួន400 coin តែម្ដងសម្រាប់ទូរស័ព្ទដៃខ្លះនៅពេលដែលចុចទៅគឺវានឹងឃើញទម្រង់បែបនេះប៉ុន្តែទូរស័ព្ទដៃខ្លះគឺមិនឃើញទម្រង់បែបនេះទេបើសិនជាករណីដែលបងប្អូនទាំងអស់គ្នាធ្វើការចុចទៅលើ link របស់ខ្ញុំហើយវាឃើញទម្រង់បែបនេះបងប្អូនទាំងអស់គ្នាគ្រាន់តែចុចទៅលើពីថា download សម្រាប់ទូរស័ព្ទដៃខ្លះនៅពេលដែលចុចទៅលើ link របស់ខ្ញុំហើយគឺវានឹងឃើញទម្រង់បែបនេះតែម្ដងគឺទម្រង់នៃការដំឡើង app ទុកនៅក្នុងទូរស័ព្ទដៃរបស់យើងហ្នឹងហើយអ្វីដែលបងប្អូនអរគ្នាត្រូវធ្វើបន្តនៅពេលដែលឃើញទម្រង់បែបនេះយើងគ្រាន់តែចុចទៅលើពីថា install បាទយើងចុចលើ install ហ្នឹងមកបាទនៅពេលដែលយើងធ្វើការ install របស់ app មួយនេះពេញហើយយើងនឹងឃើញទម្រង់មួយគឺទម្រង់ open មានន័យថាយើងបើក app មួយនេះដើម្បីធ្វើការចុចឈ្មោះណាបាទយើងចុចទៅលើពីថា open បាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចទៅលើពីថា open ហើយបងប្អូនទាំងអស់គ្នានឹងចូលទៅកាន់ទម្រង់មួយគឺជាទម្រង់នៃការជ្រើសរើសនៅ email ដែលយើងចង់ធ្វើការចុចឈ្មោះយើងនៅសារតែទូរស័ព្ទដៃខ្ញុំមាន email ជាច្រើនដូចនេះហើយគឺគេនឹងបង្ហាញទម្រង់ឲ្យយើងធ្វើការរើសមួយហើយប៉ុន្តែបើសិនជាបងប្អូនអ្នកគ្នាមាន email តែមួយទេគឺបងប្អូនអ្នកគ្នារើស email មួយនឹងទៅណាប៉ុន្តែសម្រាប់ខ្ញុំនឹងធ្វើការជ្រើសរើស
នៅអ៊ីមែលជាមុនសិនបាទនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការជ្រើសរើសនៅអ៊ីមែលរួចរាល់ហើយគឺបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់មួយគឺជាទម្រង់ដែលយើងត្រូវធ្វើការតាំងនៅរូបភាពរបស់យើងមានន័យថារូប profile ដោយ Facebook របស់យើងអញ្ចឹងណាយើងអាចចុចកន្លែងនេះដើម្បីធ្វើការតាំង profile របស់យើងទី2យើងក៏លើកមកមើលខាងក្រោមខាងក្រោមគឺជាឈ្មោះយើងអាចធ្វើការដាក់ឈ្មោះពិតប្រាកដក៏បានឬក៏ឈ្មោះคล้ายๆក៏បានដែរណាគឺនៅត្រង់ចំណុចនេះយើងដាក់ឈ្មោះពេញមកបាទឈ្មោះពេញបន្ទាប់មកខាងក្រោមគឺជា username username ហ្នឹងគឺជាឈ្មោះដោយពុំចាំបាច់ធ្វើការដកឃ្លាទេយើងដាក់ឈ្មោះអីឈ្មោះទៅបដើមណាអក្សរធំលាយអក្សរតូចគុំចាំបាច់ធ្វើការដកឃ្លាណា username នេះបន្ទាប់មក country នេះគឺជាប់នៅក្នុងប្រទេសកម្ពុជារបស់យើងហើយហើយអ្វីដែលសំខាន់មួយទៀតហ្នឹងគឺនៅខាងក្រោមនេះខាងក្រោមគឺជាកន្លែងដែលយើងត្រូវធ្វើការជ្រើសរើសនៅរូបិយប័ណ្ណណាមានថាយើងត្រូវធ្វើការរើសនៅជាប្រភេទនៃលុយរបស់យើងដែលយើងចង់ធ្វើការដកចេញមកខាងក្រៅវិញអញ្ចឹងសម្រាប់យើងគឺយើងធ្វើការរើសជាប្រភេទលុយដុល្លារតែម្ដងទៅណាជាប្រភេទលុយដុល្លារនេះគឺដូចជាការទីហោរបស់ខ្ញុំអញ្ចឹងបាទនេះគឺជាឈ្មោះពេញរបស់ខ្ញុំហើយ username របស់ខ្ញុំហើយខ្ញុំរើសជាប្រភេទលុយដុល្លារអញ្ចឹងបន្ទាប់ពីយើងធ្វើការបំពេញព័ត៌មាននៅត្រង់ចំណុចនេះរួចរាល់ហើយបងប្អូនអរគុណត្រូវកលែកមកមើលខាងក្រោមនេះបាទគឺមានពាក្យថា continue យើងចុចទៅលើពាក្យថា continue នឹងមកបាទនៅពេលដែលយើងចុចទៅលើពាក្យថា continue ហើយយើងនឹងចូលមកកាន់ទម្រង់មួយទៀតបាទគឺចូលមកកាន់ទម្រង់នៃការ start ទៅមុខហើយអញ្ចឹងយើងគ្រាន់តែចុចទៅលើពាក្យថា start មកណាហើយនេះបងប្អូនអរគុណនេះគឺជាការបញ្ជាក់របស់គេដែរបាទគឺសូសសរបស់គេនឹងគឺនៅក្នុងក្រុមហ៊ុនជាមួយនឹង app Givvy គឺជា app ដែលដកលុយបានយ៉ាងពិតប្រាកដណាគឺជា app ដែលដកលុយបានប្រកបតោះឥឡូវយើងចុចទៅលើពាក្យថា start នឹងមកបន្ទាប់មកយើងគ្រាន់តែធ្វើតាមការណែនាំរបស់គេតែប៉ុណ្ណោះមានន័យថាយើងចុចនិចតាមគេរហូតណាអញ្ចឹងយើងចុចនិចមកបាទបន្ទាប់មកយើងគ្រាន់តែចុចទៅលើអ្នកតាមរៀបដៃដែលគេបានបង្ហាញនេះណាយើងចុចទៅតាមគេនឹងមកបាទបន្ទាប់មកយើងចុចនិចទៀតមកបាទយើងចុចបន្តណាយើងចុចនិចបន្តទៀតបងប្រុសគ្នាឃើញយើទៅគឺតាមណែនាំរបស់គេទៅណាបាទហើយយើងចុចទៀតមកបាទរៀបដៃបាទយើងចុចបន្តរហូតណាយើងចុចនិចរហូតមកបាទយើងចុច continue នេះគឺជាកន្លែងដែលយើងត្រូវធ្វើការ upload រូបភាពហើយនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការ upload ទៅគឺយើងនឹងទទួលបាននៅបន្ទុកបន្ថែមតែម្ដងណាអញ្ចឹងយើងចុចលើពាក្យ continue បាទបន្ទាប់មកយើងនឹងចូលមកកាន់ទម្រង់នេះគឺមានន័យថាយើងបានធ្វើការចុចឈ្មោះជាមួយនឹង app មួយនេះគឺទទួលបានជោគជ័យហើយបាទទទួលបានជោគជ័យនេះបងប្អូនគ្នាឃើញទេ username របស់យើងគឺជាប់នៅខាងលើហើយឈ្មោះរបស់យើងគឺនៅខាងក្រោមនេះអញ្ចឹងនៅពេលដែលយើងធ្វើការចុចឈ្មោះហើយគឺយើងនឹងទទួលបាន coin ហ្នឹងគឺ400 coin ហើយមិញហ្នឹងគឺយើង upload រូបទៅគឺយើងនឹងទទួលបាននៅ35 coin បន្ថែមណាតែឥឡូវនេះដោយសារតែជាការ screenshot របស់ខ្ញុំទេឥឡូវខ្ញុំនឹងធ្វើការបង្ហាញនៅក្នុងទម្រង់នៃ app វិញតែម្ដងបាទបាទឥឡូវយើងចូលមកកាន់ទម្រង់នៃ app វិញហើយបាទឲ្យបងប្អូនគ្នាក៏អាចធ្វើការ add friend បន្ថែមដែរណាការ add friend គឺយើងចូលមកកន្លែងនេះកន្លែងបតុង search នេះមកហើយយើងគ្រាន់តែធ្វើការបំពេញនៅឈ្មោះតែម្ដងណាយើងធ្វើការបំពេញមកណាបើសិនជាមានឈ្មោះគឺយើងបំពេញទៅគឺឃើញហើយបាទសំខាន់ឲ្យតែមានឈ្មោះយើងវាយតែអក្សរអីមួយមកបាទឃើញទេបាទវាលោតមកអញ្ចឹងយើង follow មកបាទយើង follow គេធ្វើជា friend របស់យើងណានៅពេលដែលយើង add គេធ្វើជា friend នៅពេលដែលគេ post រូបមកគឺបងប្អូនទាំងអស់គ្នានឹងបាទមានរូបថតដែលយើងត្រូវធ្វើការចុច like ហើយដើម្បីទទួលបាននៅបាទយើងចុចឲ្យផ្កាយទៅគឺយើងនឹងទទួលបាននៅពិន្ទុបើសិនជាយើងអត់ friend ទេនៅពេលដែលគេ post មកគឺយើងអត់មានអីត្រូវចុច like ទេអញ្ចឹងហើយបងប្អូនគ្នាត្រូវតែមានបាទគឺត្រូវតែមានតែម្ដងណាអញ្ចឹងឥឡូវកន្លែងហ្នឹងគឺរួចរាល់ហើយបន្ទាប់មកយើងគ្រាន់តែចុច like មកណាយើងចុច like មកពិន្ទុរបស់យើងគឺឡើងហើយណាវាស្រួលដែរបាទបាទនៅពេលដែលយើងចុចទៅក៏វាអាចមាននៅពាណិជ្ជកម្មដែរណាបើសិនជាមានពាណិជ្ជកម្មគឺយើងត្រូវចុចវាបន្តទៅមុខមកណាយើងចុចខ្វែងមកហើយដោយសារតែ app ទាំងអស់នេះគឺរកក៏បានដោយសារការផ្សព្វផ្សាយទៅលើពាណិជ្ជកម្មដែរយើងអាចធ្វើការ comment ដែរយើងអាចធ្វើការ comment ចុចកន្លែងហ្នឹងទៅគឺយើងអាចធ្វើការ comment បានដែរណាប៉ុន្តែខ្ញុំមិនចង់ធ្វើការបង្ហាញទេកុំឲ្យវាខាតពេលយូរអញ្ចឹងខ្ញុំចុច like ទៀតមកគឺចុច like មកហើយក្នុងមួយថ្ងៃគឺយើងអាចចុច like បានចំនួន40បាទ40នេះដែររូបភាពហើយយើងអាចធ្វើការ comment បន្តទៀតទៅណាហ្នឹងហើយតោះឥឡូវនៅត្រង់ចំណុចនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះឥឡូវបងប្អូនគ្នាយើងចូលមកចំណុចមួយទៀតវិញមួយទៀតបងប្អូនគ្នាអាចចូលមកកាន់ profile របស់យើងបាទហើយបន្តមកយើងអាចធ្វើការ post រូបនេះដើម្បីធ្វើការ post រូបយើងចុចកន្លែងហ្នឹងបាទហើយយើងចុចលើពីខាង gallery ឬក៏ camera នៅខាងក្រោមណាហើយយើងអាចរើស gallery មកបាទយើងរើសបាទថាតើរូបភាពមួយណាដែលយើងចង់ធ្វើការផុសទៅបងប្អូនខ្ញុំគិតថាយល់ហើយនៅត្រង់ចំណុចនេះណាយើងគ្រាន់តែចុចទៅលើរូបភាពណាមួយមកបាទឥឡូវខ្ញុំថាផុសរូបនេះមួយចោះបាទគឺជាប់ហើយបន្ទាប់មកយើងអាចចុចលើពាក្យ continue បាទ
យើងអាចសរសេរជា caption ក៏បានហើយយើងមិនសរសេរក៏បានដែរសម្រាប់ខ្ញុំខ្ញុំមិនសរសេរទេខ្ញុំនឹងធ្វើការ post ទៅតែម្ដងបងប្អូនអាចធ្វើការសាកល្បងក្នុងការលេងសម្រាប់ការលេងទៅលើ app ផ្សេងៗខ្ញុំសូមបញ្ជាក់ផងដែរបាទគឺមិនមែនឲ្យបងប្អូនងាក់គ្នានឹងធ្វើការរកលុយបានច្រើនទេលុត្រាតែបងប្អូនងាក់គ្នាចេះធ្វើការសន្សំឬក៏បងប្អូនងាក់គ្នាចេះប្រើប្រាស់ទៅលើបណ្ដាញសង្គមផ្សេងៗឲ្យវាមានប្រយោជន៍បាទទៅលើការរកលុយតាមអនឡាញរបស់យើងបាទដែលមានដូចជាបងប្អូនអាចធ្វើការជួញទៅលើក្រុមផ្សេងផ្សេងក្រុម Facebook ក្រុម Telegram ឬក៏ក្រុមអ្វីដែលបងប្អូនអ្នកគ្នាមានហ្នឹងគឺយើងអាច share link របស់យើងឲ្យគេធ្វើការចុះឈ្មោះទៅក្នុងពេលបច្ចុប្បន្នសម្រាប់ការរកលុយតាម online គឺប្រទេសគេគឺមានច្រើនណាស់គឺគេយល់ច្រើនណាស់ពាក់ព័ន្ធទៅលើការរកលុយតាម online ប៉ុន្តែខ្មែរយើងគឺអត់សូវយល់ទេពាក់ព័ន្ធទៅលើការរកលុយតាម online ដោយសារតែគាត់មិនជឿដោយសារតែការមិនជឿនេះហើយទើបធ្វើឲ្យយើងនឹងពិបាកក្នុងការបញ្យល់ទៅកាន់ពួកគាត់ហ្នឹងហើយតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញតិចអញ្ចឹងយើងអាចធ្វើការ withdraw ឬក៏យើងធ្វើការ convert ជាលុយណាគឺបងប្អូនអ្នកគ្នានេះបន្ទុករបស់យើងគឺនៅត្រង់ចំណុចនេះនេះគឺជាកាបូបលុយរបស់យើងហើយបន្ទាប់មកនេះគឺជាកន្លែង withdraw ហើយកន្លែងនេះគឺបងប្អូនអ្នកគ្នាអាចធ្វើការ edit បើ edit ទៅលើ profile របស់យើងដោយយើងកែឈ្មោះកែរូបដាក់រូបដាក់អីចឹងណាបាទឥឡូវខ្ញុំបង្ហាញទៅលើកន្លែង withdraw សិនបើយើងចុចលើពាក្យ withdraw បន្ទាប់មកគឺបន្ទុកបាទ 10,000 បន្ទុកគឺយើងអាចដូរបាន1សេនណាមកកសេនប៉ុន្តែយើងចុច like ហ្នឹងគឺក្នុង1 like គឺយើងទទួលបានរហូតទៅដល់នេះហើយបាទរហូតទៅដល់35បន្ទុកគឺវាក្រែដែរហ្នឹងហើយអញ្ចឹងឥឡូវជាមួយខ្ញុំមាន 20,000 បន្ទុកដូចថាខ្ញុំចុច like ច្រើនហើយបាទអញ្ចឹងខ្ញុំនឹងដាក់ 20,000 បន្ទុកនេះហើយបន្ទាប់មកយើងគ្រាន់តែចុចលើពាក្យ convert យើងបាន2សេនយើងចុច convert មកអូខេអញ្ចឹងយើងបន្ទាប់មកគឺជោគជ័យបាទយើងចុចលើពាក្យ grade នេះមកយើងនឹងទទួលបាន2សេនណានេះគឺ2សេនកាក់របស់យើងហើយបើសិនជាយើងចង់ដកយើងចូលមកយើងចុចលើពាក្យថា withdraw បាទយើងចុចអូខេនេះសម្រាប់ការដកបងប្អូនអ្នកគ្នានឹងឃើញបាទ Binance គឺយើងដកចាប់ពី19សេនអូនេះកាបូបលុយផ្សេងទេអូបងប្អូនអ្នកគ្នាឥឡូវគឺល្អមែនទែនបាទគឺយើងអាចដកចូលទៅកាន់កាបូបលុយ Payeer មួយទៀតបាទគឺល្អមែនទែននេះ Payeer បាទ19សេនទេអញ្ចឹងគឺល្អមែនទែនហើយយើងអាចដកចូលទៅកាន់ Perfect Money Advanced Cash បាទ Amazon គឺល្អមែនទែនបាទគឺ PayPal បាទគឺនិយាយទៅគឺល្អមែនទែនបាទ Litecoin បាទហើយនេះគឺ Binance គឺច្រើនមែនទែនបាទកាបូបលុយទាំងអស់នេះគឺជាកាបូបលុយដែលពេញនិយមដែលបងប្អូនអ្នកគ្នាអាចធ្វើការដកទៅបានដែរបាទជាពិសេសគឺBinance ឬក៏ Payeer នេះតែម្ដងបាទហើយខ្ញុំចូលចិត្តសម្រាប់ខ្ញុំណាឬក៏ PayPal ហើយ Litecoin នេះក៏ល្អម្យ៉ាងដែរបាទអញ្ចឹងបងប្អូនអាចសាកល្បងបានបាទក្នុងការរកលុយជាមួយនឹង app មួយនេះណាអញ្ចឹងយើងគ្រាន់តែធ្វើការបំពេញនៅ email តែប៉ុណ្ណោះបាទហើយសម្រាប់ការដកកាក់ហ្នឹងគឺតាមនេះបាទគឺគេបានបង្ហាញបាទ19សេន19សេនអញ្ចឹងណាទៅតាម wallet របស់គេណាអញ្ចឹងឥឡូវបងប្អូនអ្នកគ្នាយើងចេញពីតំណែងមកវិញហើយបងប្អូនអាចចូលមកកន្លែង profile បាទបន្ទាប់មកយើងអាចធ្វើការកែបានដែរបាទយើងអាចដាក់រូបថតរបស់យើងបាទឥឡូវខ្ញុំសូមធ្វើការដាក់រូបថតរបស់ខ្ញុំតិចសិនបាទឥឡូវខ្ញុំនឹងធ្វើការដាក់រូបនេះបាទចាំមើលអូខេយើងអាប់ឡូតមកបាទឥឡូវខ្ញុំបានធ្វើការដាក់រូបភាពរបស់ខ្ញុំហើយបាទគឺខ្ញុំបានដាក់រូបភាពរបស់ខ្ញុំរួចរាល់អញ្ចឹងបងប្អូនអាច add មកខ្ញុំបានណាបាទគិតទៅគឺខ្ញុំគិតថាវាល្អបើសិនតិចទៀតទៅវាអាចធ្វើឲ្យយើងនឹងរកលុយបានច្រើនជាងនឹងណាបងប្អូនអ្នកគ្នាក៏អាចណែនាំទៅកាន់សមាជិកផ្សេងបានដែរដែលយើងគ្រាន់តែចុចកន្លែងនេះរូបក្បាលមនុស្ស2ហ្នឹងបាទបន្ទាប់មកយើងអាចធ្វើការ copy link ណាយើងចុចលើពាក្យ copy link ហ្នឹងមកគឺរួចរាល់ហើយហើយសម្រាប់ការណែនាំទៅកាន់សមាជិកហ្នឹងគឺយើងដូចជាទទួលបានប្រមាណនេះនេះបាទតំណឹងបាទដូចជាបើមិនឃើញបាទឥឡូវដូចជាអត់ឃើញបាទតែយើងអាច copy link ដើម្បីណែនាំទៅគេឬក៏យើងចុច share ណាយើងអាចចុច share ទៅគឺយើងអាចធ្វើការ copy link បានថែមណានេះគឺជា link របស់យើងឬក៏អាច share នឹងនៅត្រង់ចំណុចនេះតាំងក៏ប៉ុតទៅដោយសារតែខ្ញុំច្រឡំឬក៏យ៉ាងម៉េចទេបាទព្រោះខ្ញុំដូចជាចុចកន្លែងហ្នឹងទៅដូចជាឃើញបន្ទុកតែយើងអាចណែនាំទៅកាន់សមាជិកទៅបានប្រមាណអីប្រមាណអញ្ចឹងណាដោយសារឥឡូវអត់ឃើញបាទអត់អីទេបងប្អូនអ្នកគ្នាអាចចូលទៅឃើញបាទអាច check ទៅអាច check ទៅឃើញនេះបាទអញ្ចឹងបងប្អូនអ្នកគ្នាអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំមិនទាន់មាននៅបន្ទុកដើម្បីដូរទៅជាលុយឲ្យបានគ្រប់គ្រាន់ដើម្បីបង្ហាញទៅកាន់បងប្អូនអ្នកគ្នាទីពេលណាដែលខ្ញុំមានបន្ទុកគ្រប់គ្រាន់ខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនអ្នកគ្នាបន្ថែមទៀតណាពាក់ព័ន្ធទៅលើការដកលុយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំគ្រាន់តែធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះកាបូបលុយដែលយើងត្រូវធ្វើការដកកាក់ចេញឬក៏របៀបនៃផ្សេងផ្សេងដែលខ្ញុំបានបង្ហាញមិញនេះអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំគ្មានអ្វីត្រូវធ្វើការបង្ហាញបន្ថែមទៀតទេបាទសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ Thank you.